ជំរាបសួរក៏ដូចជាសួស្តីបងប្អូនបាទទាំងអស់គ្នាបាទដែលទស្សនាបាទទេសភាពបាទក្រៅខ្នងខ្ញុំនេះគឺបាទទេសភាពមាត់ទន្លេបាទគឺស្អាតមែនតើបងប្អូនតែគាត់ណាមុខអ្នកថតហ្នឹងខ្មៅដែរបងប្អូនទេសភាពស្អាតកន្លែងនេះបាទហើយដូចជាស្អាតមែនបងប្អូនតោះទៅកុំឲ្យខាត់ពេលមើលថាទេសភាពវាស្អាតបាទខ្ញុំគឺស្អាតបាទវាមើលLet's go ពេលតោះបងប្អូនឥឡូវនេះចុះទៅមើលខាងក្រោមមកខ្ញុំថតពីខាងលើបាទអូគាត់តែមើលចេះនៅណាស្អាតហើយបងប្អូនអើយបាទមកមាត់ទន្លេបងប្អូនអាចចុះចិត្តបាទបាយកាសស្ងប់ស្ងាត់បាទសេចក្ដីអ៊ូអរអាចមកអង្គុយលេងមកអូរជាក់មែនតើបងប្អូនអើយវ៉ាវជ្រៅវ៉ាវអូWe'll be right back.
ាទមែនបងប្អូនអូខេបងប្អូនវីដេអូនេះសុំបាទចែករំលែកតែប៉ុណ្ណេះបងប្អូនបាទសិនជា show shot នៅវីដេអូរបស់ខ្ញុំបាទសូមជួយចុច like និង subscribe channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗបាទវារៀងចាំងចាំងមិនអត់សូវឃើញអូខេបងប្អូនបាយបាយជួបគ្នានៅវីដេអូក្រោយ